ជំរាបសួរនាងខ្ញុំឈ្មោះរតិសីអាយុ 26 ឆ្នាំមកបងនាងខ្ញុំជាស្ត្រីមេផ្ទះនាងខ្ញុំរស់នៅក្នុងទីក្រុងភ្នំពេញថ្ងៃនេះនាងខ្ញុំសូមចែករំលែកបទពិសោធន៍ពីអាការៈដោះសាច់ច្រមុះជារៀងរាល់ថ្ងៃនាងខ្ញុំមានបញ្ហាឈឺក្បាលអាសាឈឺក្បាលនិងផ្ដាសាយហើយពិបាកដកដង្ហើមពេលដែលគេងយប់ឡើងត្រូវខ្យល់កង្ហារឬមួយក៏មិនសិនត្រជាក់ធ្វើឲ្យខ្ញុំមានអាការៈថាឈួលច្រមុះនិងឈួលកំពង់កហើយមានអាការៈមួយទៀតគឺខ្ញុំក្តៅក្នុងពោះដោយសារតែខ្ញុំមានបញ្ហាក្រពះពោះវៀនបន្ទាប់មកខ្ញុំបានទៅពិគ្រោះជាមួយលោកគ្រូពេទ្យនៅគ្លីនិកមួយកន្លែងដែលគាត់មានជំនាញខាងច្រមុះនិងក្រពះពោះវៀនខ្ញុំទៅពិនិត្យ គាត់បានបើកច្រមុះខ្ញុំមើលគាត់ថាខ្ញុំមានបញ្ហាដោយសាច់ច្រមុះបន្ទាប់មកខ្ញុំក៏ទទួលការព្យាបាលពីគាត់រយៈពេល2ខែប៉ុន្តែក្នុងកំឡុងពេលដែលខ្ញុំញ៉ាំថ្នាំហ្នឹងគឺវាជួយសម្រាលដែលថាជួយខ្ញុំបានធូរបន្តិចប៉ុន្តែវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាក្រពះពោះវៀនខ្ញុំឈឺរឹតតែខ្លាំងដូចជាពេលខ្លះខ្ញុំមានអារម្មណ៍ចង់ក្អួតចង្អោចអញ្ចឹងខ្ញុំផ្អាកឈប់ប្រើថ្នាំពេទ្យ បន្ទាប់មកខ្ញុំបានស្គាល់ក្រុមហ៊ុនអែលកែនតាមរយៈបណ្ដាញប្រព័ន្ធ Facebook ហើយខ្ញុំបានមកក្រុមហ៊ុនដើម្បីជួបប្រឹក្សាពិភាក្សាអំពីបញ្ហាជំងឺរបស់ខ្ញុំបន្ទាប់មកក្រុមហ៊ុនក៏បានផ្ដល់ផលិតផលបួនមុខនេះគាត់ឲ្យខ្ញុំប្រើផលិតផលទី1គឺឡាក់តូ ឡាក់តូជាប្រភេទម្សៅដែលយើងដាក់ទឹកញ៉ាំរយៈពេល3ថ្ងៃបន្ទាប់ពីខ្ញុំបានលាងឡាក់តូរយៈពេល3ថ្ងៃវាធ្វើឲ្យពោះខ្ញុំមានអារម្មណ៍ថាត្រជាក់ហើយពេលដែលខ្ញុំញ៉ាំអីហើយអញ្ចឹងមានអារម្មណ៍ថាដូចវាអត់ឆ្អល់ពោះអត់តឹងអត់ណែនក្នុងពោះដូចការមុនដែលខ្ញុំប្រើផលិតផលហ្នឹងរបស់ក្រុមហ៊ុន Elken បន្ទាប់មកខ្ញុំចាប់ផ្ដើមញ៉ាំ Spirulina ហើយនឹងSTC និងមួយទៀតគឺជាផលិតផលរបស់ក្រុមហ៊ុន Elken ខ្ញុំញ៉ាំរយៈពេលមួយអាទិត្យក្នុងថ្ងៃទី1ដែលខ្ញុំញ៉ាំហ្នឹងគឺមានអាការៈក្តៅក្នុងពោះបន្ទាប់មកខ្ញុំក៏បានខលមកសួរក្រុមហ៊ុន Elken ខ្ញុំថាបងមិនគេខ្ញុំញ៉ាំទៅមានអារម្មណ៍ថាក្តៅក្នុងពោះគាត់ក៏បាននិយាយប្រាប់ថាដោយសារតែវាបណ្ដឹងជាតិពុលក្នុងខ្លួនអញ្ចឹង វារៀងក្តៅអូនឯងញ៉ាំទៅវារៀងក្តៅចំនួនមួយអាទិត្យអ្នកខ្លះអាចដកកន្លះខែតែខ្ញុំក្តៅរយៈពេលមួយអាទិត្យទេសំខាន់គឺខ្ញុំញ៉ាំទៅវាអត់អស់កម្លាំងវាជួយខ្ញុំមានកម្លាំងជាងសពដងមុននឹងខ្ញុំប្រើផលិតផលហ្នឹងខ្ញុំបន្តញ៉ាំរយៈពេលមួយអាទិត្យមួយអាទិត្យខ្ញុំញ៉ាំទៅឃើញថាវាធូរមែនវាបាត់ក្តៅពោះវាធ្វើខ្ញុំមានកម្លាំងហើយវាធ្វើខ្ញុំស្រឡះក្នុងខ្លួនក្បាលខ្ញុំក៏ចាប់ដើមលែងឈឺ
Khi nhóm có bằng to pra để dạ về bấy khai Khi nhóm nhóm pra để dạ về bấy khai Khi nhóm thà ở Vì ra từ thu ra từ khá lăng thua nhóm nâng Bắt chữ ba sọ Pê là thà Vì muốn nhóm mà sang đa sai Ta lớn nhóm mà đai đa sai vậy Hay biết thua ở Riêng ca với ngoan muôn tiệt Biết thua ở dưới mình cầm làng Chị biết xác cứ cầm làng Sự mẹp nhóm Nhóm ở trên một nửa sấy đai miên côn chân Nhóm mà sang ở cầm làng Vì bùa dụp lao tới nhóm ọt ngủi ở đây chân tới nhôm ở cầm láng nhôm yên cầm láng nghề bên tai tăng mình nhôm ban phở phở là tập hoa rồi bỏ air can máu cứ thua nhôm yên cầm láng hay khu các bạn nhôm mèo rắm ta sờ lá là o ở chữ các bạn ở đây kia để chỉ trong cái áo nhôm xong mở đam phe nhà từ nè đam miên bánh ha ở đồ sạch chấm mỏ cà phê phổ biến ở lẹ xì chấm mỏ một bông có xong mở pra phở là tập hoa rồi bỏ các món air can bị pru phở là tập hoa nè thua ở dương ở chia pi chừng người bật men Chà, ớt khó bóng nó nghe Chà, ớt khôn Nó một chương lực nhẹ đói Chúng ta BEmpire